bà xôm cơ rục chụp xuống đó bom bộ tộc này chỉ cơ rục rồi bán bà xôm sẽ có một căn video này một chi monetary economics bà miền tây bằng bảy ní cứ như này vì Cambodia monetary policy bà cô như bài bài thổ này từ Cambodia hay khi ông bằng hai ní cứ xong bằng hai tầm phí tiếng nó không sập hơi bỏ dướng hay nâng bọn mình update trong crowd nó không website rồi bỏ NBC bà tên này cái chuyện bà ta ở đây dương mơ nó không sập hơi dương sẵn hay khi nâng nghĩa từ không website bỏ tên này cái chuyện là bởi mơ bọn mình update mấy và nên mình chỉ khóc như bằng mà nên một private project tuổi thì bà ta lịch pi thom này giờ pi monetary policy tool và upgrade này cô lưu bài được bài thổ. The National Bank of Cambodia has recently established a monetary policy committee to enhance the monetary policy capacity of the NBC in managing reserve requirement, monitoring liquidity, and improving the monetary decision-making process. Cái tham bạch cho bọn ní thay ní thì cái chiết mình thay ưu đại thì cái chiết ban bằng cá từ cận cam cá này cô lưu bài được bài thổ bà cận cam cá này cô lưu bài được bài thổ bây giờ mới cái đại cho mình cái thay cận cam cá cô lưu bài được bài thổ thôi cận cam thi ca ok bằng cá lá đậm bay này trục pin nứt mơ cô nhiều bài sắm tôi mơ từ lấy lát phim này cô nhiều bài được bài thô này thì Campuchia hayในโครงการกรุ๊ปโครงปรับบำรุงการตลาดmanaging การเรียบจำปรับบำรุงการตลาดการตรวจพินิจแต่เลยใส่ประเงินส่วน liquidity ให้นั่งอภิวัตในเรื่องทั่วไปประสาทแล้วแต่เลยดำเนินการในการสำนักจัดแต่เลยรูปไปถูกแบบจังเกี่ยมีคณะกรรมการมูลนิธิดำไปช่วยกิจการจิตร้านโดยที่รีบจำในปรับบำรุงการตลาดตรวจพินิจแต่เลย liquidity ทั่วไปประสาทแล้วแต่เลยดำเนินการในการสำนักจัดนี้รูปไปถูกแบบแต่เลยภายในรูปไปถูกนี้แบบIn order to achieve the determined objectives, the National Bank of Cambodia conducts its monetary policy by using the following monetary policy instrument. 3 monetary instruments. 1 foreign exchange, 2 reserve requirement, and 3 standing facility. ចឹងគេថាដើម្បីឲ្យសម្រេចបាននៅគោលបំណងដែលបានកំណត់ធនាគារជាតិនៃកម្ពុជាបានអនុវត្តនៅគោលនយោបាយរូបិយវត្ថុដោយប្រើប្រាស់នៅឧបករណ៍គោលនយោបាយរូបិយវត្ថុដូចខាងក្រោមបាទទី1គឺមានរបបអត្រាប្តូរប្រាក់ទី2គឺមានប្រាក់បម្រុងកាតព្វកិច្ចនិងទី3មាន standing facility បាទគឺការឈរចាំសម្រាប់សំណួរ standing facility មានថាការនៅសម្រាប់រួលនៅរោងចាំសម្រាប់រួលឲ្យពេលដែលមានបញ្ហាគឺមានការសម្រាប់រួលភ្លាមតែម្ដងអូខេអញ្ចឹងយើងមាន tool 3នេះនៅក្នុងការអនុវត្តនៃគោលនយោបាយរូបិយវត្ថុបាទអូខេបងប្អូនអញ្ចឹងយើងចូលទៅមើល tool ទី1គឺ foreign exchange បាទ 2.1 the exchange rate regime and foreign exchange intervention in Cambodia បាទរបបអត្រាប្តូរប្រាក់និងការធ្វើអន្តរាគមន៍ទៅលើអត្រាប្តូរប្រាក់បរទេសនៅក្នុងកម្ពុជានៅក្នុងប្រទេសកម្ពុជាបាទតើឥឡូវយើងមើលទី1 foreign exchange regime បាទ 2.1 របបនៃអត្រាប្តូរប្រាក់ Cambodia adopted a managed floating exchange rate regime in 1992 based on the US dollar បាទចឹងគេថាប្រទេសកម្ពុជាយើងបានទទួលយកនៅរបបនៃអត្រាប្តូរប្រាក់អណ្ដែតបាទ floating យើងបដូរប្រាក់យោងទៅតាមស្ថានភាពសេដ្ឋកិច្ចយោងទៅតាម money supply បាទអញ្ចឹងយើងឈប់បេសទៅលើមាសទៀតហើយបាទអញ្ចឹងអានេះសហរដ្ឋអាមេរិកក៏បានដូរអញ្ចឹងយូរឆ្នាំណាស់ដែរហើយអញ្ចឹងខ្មែរយើងយកតាមសហរដ្ឋអាមេរិកបាទអញ្ចឹងខ្មែរយើងយកអត្រានេះនៅឆ្នាំ1992ដោយផ្អែកទៅលើលុយដុល្លារបាទយោងទៅលើលុយដុល្លារអញ្ចឹងយើង exchange rate របស់យើងគឺ base ទៅលើ
US dollar. Okay, the current exchange rate regime in Cambodia may be characterized as an official and a parallel exchange rate បាទអញ្ចឹងគេថារបបអត្រាប្តូរប្រាក់នៅកម្ពុជាបច្ចុប្បន្នគឺអាចត្រូវបានគេបែងចែកទៅជាពីរប្រភេទគឺអត្រាប្តូរប្រាក់ផ្លូវការនិងអត្រាប្តូរប្រាក់នៅលើទីផ្សារអូខេមាន official ហើយនិង parallel បាទអញ្ចឹងបងប្អូនក៏ប្រហែលជាអាចដឹងហើយអត្រារបស់ធនាគារជាតិមួយហើយនិងអត្រាជាក់ស្ដែងដែលយើងដូរទៅតាមភ្នាក់ងារដូរប្រាក់ផ្សេងៗហ្នឹងអត្រានេះខុសគ្នាបន្តិចអូខេណាអញ្ចឹងខ្មែរយើងឲ្យប្រើប្រាស់ទាំងពីរហ្នឹងអូខេបងប្អូនមើលទី1 the official exchange rate is determined by the NBC National Bank of Cambodia for transaction between the NBC government and public sector បាទអញ្ចឹងគេថាអត្រាប្តូរប្រាក់ផ្លូវការគឺត្រូវបានកំណត់ដោយធនាគារជាតិ NBC សម្រាប់រាល់ប្រតិបត្តិការទាំងអស់ដែលធ្វើឡើងរវាងធនាគារជាតិរបស់រដ្ឋាភិបាលហើយនិងអង្គភាពសាធារណៈទាំងអស់បាទចឹងរាល់ប្រតិបត្តិការដែលពាក់ព័ន្ធជាមួយនឹងធនាគារជាតិត្រូវគិតជាត្រូវប្រើអត្រានេះប្រើអត្រាប្តូរប្រាក់ផ្លូវការរឿងរ៉ាវជាមួយរដ្ឋាភិបាលក៏ប្រើអត្រានឹងដែររឿងរ៉ាវជាមួយនឹងស្ថាប័នសាធារណៈផ្សេងៗដូចជាយើងត្រូវបងពុនបងអីផ្សេងៗហ្នឹងក៏ត្រូវតែប្រើអត្រាប្តូរប្រាក់ផ្លូវការនេះដែរបាទរីឯមួយទៀតគឺ the parallel market rates បាទអត្រាជាក់ស្ដែងអត្រាអណ្ដែតនៅលើទីផ្សារ It is a freely floating exchange rate and determined by the market បាទអញ្ចឹងគេថាគឺជាអត្រាប្តូរប្រាក់អណ្ដែតដោយសេរីដែលកំណត់ដោយទីផ្សារផ្ទាល់បាទអញ្ចឹងវាឡើងចុះមួយថ្ងៃហ្នឹងឡើងចុះពី3ដងក៏មានដែរបាទដែល official របស់យើងតែមួយថ្ងៃតែម្ដងទេតែដល់ពេល parallel វាអាចប្រែប្រួលបញ្ឈប់បញ្ឈរអូខេយើងអាចប្រើបែបហ្នឹងក៏បាននៅក្នុងប្រទេសកម្ពុជាណា It is used for all the private sector transaction បាទវាត្រូវបានគេប្រើប្រាស់ទៅលើរាល់ប្រតិបត្តិការសម្រាប់ស្ថាប័នឯកជនទាំងអស់បាទមិនได้ឯកជនខ្លះគេប្រើ official ដែរបាទតិចតួចបាទតិចតួចអូខេអរគុណតាក់នេះជាទីមេត្រីបាទឥឡូវខ្ញុំសូមមិនបាច់អានអានេះយើងទៅពិនិត្យមើលបញ្ញត្តិបន្ថែមទូទៅនៅក្នុង website របស់ធនាគារជាតិម្ដងបងប្អូនតាឥឡូវដំបូងឡើយខ្ញុំនឹងបង្ហាញគណៈកម្មការគោលនយោបាយរូបិយវត្ថុនេះឲ្យបងប្អូនបានឃើញអូខេបងប្អូនអរគុណជាទីមេត្រីបាទនេះគណៈកម្មការគោលនយោបាយរូបិយវត្ថុធ្វើអីខ្លះយើងមើលលេងបន្តិចមកដើម្បីបានឃើញទាំងអស់គ្នាបងប្អូនណាគេថាគណៈកម្មាធិការគោលនយោបាយរូបិយវត្ថុគឺជាគណៈកម្មាធិការគោលនយោបាយកម្រិតខ្ពស់មានថា the top committee បាទនឹងធំជាងគេរបស់ធនាគារជាតិនៃកម្ពុជាដែលត្រូវបានបង្កើតឡើងដើម្បីវិតម្លៃលើការអភិវឌ្ឍសេដ្ឋកិច្ចនិងហិរញ្ញវត្ថុណាទី1ធ្វើការវិតម្លៃ monitoring and evaluating to the economic and finance នឹងធ្វើការសម្រេចចិត្តទៅលើគោលនយោបាយរូបិយវត្ថុក្នុងគោលបំណងរក្សាស្ថិរភាពថ្លៃបាទគឺពួកគាត់ហ្នឹងគឺមានការសម្រេចចិត្តផ្សេងៗដើម្បីឲ្យតម្លៃនៃលុយក៏ដូចជាតម្លៃនៃតំណែងផ្សេងៗក្នុងសេដ្ឋកិច្ចមានស្ថិរភាពគណៈកម្មាធិការគោលនយោបាយរូបិយវត្ថុជួបប្រជុំជាប្រចាំត្រីមាសបាទគឺ3ខែប្រជុំម្ដងពលគឺ4ឆ្នាំក្នុងមួយ4ដងក្នុងមួយឆ្នាំបាទអញ្ចឹង3ខែម្ដងអញ្ចឹងមួយឆ្នាំវា4ដងបាទមុនកិច្ចប្រជុំចាប់ផ្ដើមក្រុមលេខាធិការដ្ឋានរួមមានអ្នកសេដ្ឋកិច្ចមន្ត្រីបុគ្គលិកផ្សេងៗពីនាយកដ្ឋានស្រាវជ្រាវសេដ្ឋកិច្ចនិងសហប្រតិបត្តិការអន្តរជាតិនិងនាយកដ្ឋានស្ថិតិនិងរៀបចំរបាយការណ៍វិភាគលម្អិតសម្រាប់គណៈកម្មាធិការគោលនយោបាយរូបិយវត្ថុបាទអញ្ចឹងមុននឹងកិច្ចប្រជុំហ្នឹងត្រូវមានក្រុមលេខាធិការដ្ឋានដែលថាទីតាំងផ្សេងៗដែលធ្វើកិច្ចការងារពាក់ព័ន្ធត្រូវធ្វើកិច្ចការងារឲ្យអស់ស្រេចបាច់ដើម្បីយកមកឲ្យខាងគណៈកម្មការហ្នឹងបានប្រជុំបាទយោងតាមរបាយការណ៍នេះគណៈកម្មាធិការគោលនយោបាយរូបិយវត្ថុនិងពិភាក្សានឹងវិតម្លៃទិដ្ឋភាពផ្សេងៗនៃសេដ្ឋកិច្ចដោយផ្ដោតលើការអភិវឌ្ឍសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគន្លឹះបាទឃើញទេអញ្ចឹងគេយកមកធ្វើការពិភាក្សាវិតម្លៃទិដ្ឋភាពរួមដោយផ្ដោតលើចំណុចសំខាន់2គឺការអភិវឌ្ឍសេដ្ឋកិច្ចហើយនឹងគោលនយោបាយហើយនឹងហិរញ្ញវត្ថុណាចំណុចសំខាន់ទាំងអស់នេះបាទ
គិតចាប់ពីកិច្ចប្រជុំចុងក្រោយអូខេបងប្អូនសូមអភ័យទោសផងតោះឥឡូវយើងបន្តទៀតគណៈកម្មាធិការគោលនយោបាយរូបិយវត្ថុនិងប្រមូលផ្ដុំនៅការវិភាគគូផ្សំនឹងការវិនិច្ឆ័យនិងការព្យាករណ៍អំពីអ្វីដែលអាចនឹងកើតឡើងនៅក្នុងសេដ្ឋកិច្ចនិងថ្លៃក្នុងកំឡុងពេលខាងមុខគេថាយើង estimate អាចធ្វើការ estimate ទៅមុនបាទរួចធ្វើការសម្រេចចិត្តលើជំរើសនៃគោលនយោបាយរូបិយវត្ថុដើម្បីធានានូវស្ថិរភាពថ្លៃរយៈពេលវែងឃើញទេបងប្អូនអញ្ចឹងគេកំណត់ទុកផែនការទុកមុនដោយមានការរៀបចំពីក្រុមលេខាធិការដ្ឋានជាច្រើនដែលផ្ដល់នៅរបាយការណ៍មកឲ្យពួកគេនេះគេយកមកប្រជុំធ្វើការសម្រេចបាទអូខេបងប្អូនទាំងអស់គ្នាជាទីមេត្រីសមាជិកគណៈកម្មាធិការគោលនយោបាយរូបិយវត្ថុបាទបច្ចុប្បន្នគិតត្រឹមឆ្នាំ2020នេះគឺមានសមាជិកភាពចំនួនណែ9រូបបាទ9រូបដែលដំបូងបំផុតនោះគឺមានអាដាមជាចន្ទោបាទទេសាភិបាលជាប្រធានអាដាមសុំសន្ធិសិទ្ធបាទទេសាភិបាលរងអនុប្រធានអាដាមអ៊ូចន្ទរាអគ្គលេខាធិការជាសមាជិកលោកជំទាវជាសេរីបាទអគ្គនាយកបច្ចេកទេសសមាជិកអាដាមរតសុវណ្ណរៈបាទអគ្គនាយកត្រួតពិនិត្យបាទលោកគឹមទីកោមលីបាទអគ្គនាយករងបច្ចេកទេសទី1សមាជិកដែរលោកគិតសវណ្ណរិទ្ធបាទអគ្គនាយករងត្រួតពិនិត្យនិងជាប្រធាននាយកដ្ឋានត្រួតពិនិត្យដល់ទីកន្លែងសមាជិកលោកខូវធីអគ្គនាយករងបច្ចេកទេសនិងជាប្រធាននាយកដ្ឋានស្រាវជ្រាវសេដ្ឋកិច្ចនិងសហប្រតិបត្តិការអន្តរជាតិបាទជាសមាជិកអចិន្ត្រៃយ៍បាទនិងលោកឈឹមច័ន្ទកុសលប្រធាននាយកដ្ឋានបោះពុម្ពផ្សាយនិងឃ្លាំងបេឡាបាទបោះពុម្ពលុយហើយនឹងរក្សាទុកលុយបាទអញ្ចឹងទាំងអស់មាន9រូបនេះបាទអូខេបងប្អូនអរគ្នាបាទនេះជាគណៈកម្មការយើងទៅមើលគោលនយោបាយនៃអត្រាប្តូរប្រាក់របស់យើងមិញបានជជែកគ្នាតិចដែររឿងហ្នឹងបងប្អូនយើងមើលក្នុងសភៅយើងឥឡូវយើងមកមើលនៅក្នុងwebsite របស់ធនាគារជាតិបាទគោលនយោបាយអត្រាប្តូរប្រាក់គោលនយោបាយអត្រាប្តូរប្រាក់របស់ធនាគារជាតិនៃកម្ពុជាគឺជាឧបករណ៍គោលនយោបាយមួយរបស់គោលនយោបាយរូបិយវត្ថុដែលមានគោលដៅចម្បងរក្សាស្ថិរភាពថ្លៃបាទអញ្ចឹងដើម្បីរក្សាតម្លៃលុយហ្នឹងគឺរឿងល្អរឿងដែលធនាគារជាតិធ្វើគឺយកនៃអត្រាប្តូរប្រាក់នេះជាគោលសម្រាប់រក្សាតម្លៃនៃអត្រានៃលុយខ្មែរជាមួយនឹងការអនុវត្តរបបអត្រាប្តូរប្រាក់អណ្ដែតមានការគ្រប់គ្រងធនាគារជាតិនឹងធ្វើអន្តរាគមន៍លើទីផ្សារប្តូរប្រាក់ដើម្បីគ្រប់គ្រងនិងរក្សាស្ថិរភាពអត្រាប្តូរប្រាក់ទៅតាមគោលដៅដែលបានកំណត់បាទអញ្ចឹងធនាគារជាតិគាត់គ្រប់គ្រងយ៉ាងមាំទៅលើអត្រាប្តូរប្រាក់អណ្ដែតគេហៅថា floating exchange rate បាទអត្រាប្តូរប្រាក់ផ្លូវការជាអត្រាទិញលក់រវាងរូបិយវត្ថុជាតិនិងរូបិយប័ណ្ណបរទេសផ្សេងៗទៀតបាទអញ្ចឹងយើងមានអត្រាប្តូរប្រាក់ផ្លូវការយើងហៅថា official exchange rate បាទអញ្ចឹងគឺជាអត្រាប្តូរប្រាក់រវាងលុយខ្មែរនិងរូបិយប័ណ្ណបរទេសអត្រាប្តូរប្រាក់ផ្លូវការនេះត្រូវបានកំណត់ដោយធនាគារជាតិនៃកម្ពុជានិងដាក់ឲ្យប្រើប្រាស់សម្រាប់រាល់ប្រតិបត្តិការរវាងធនាគារជាតិនៃកម្ពុជាជាមួយនឹងភាគីពាក់ព័ន្ធទាំងអស់អូខេកាលមុនយើងជជែកថាតែក្រសួងជាមួយរដ្ឋាភិបាលជាមួយនឹងស្ថាប័នសាធារណៈទេស្ថាប័នរដ្ឋបាទឥឡូវទាំងអស់គេកំណត់ថាទាំងអស់បងប្អូនណាហើយនេះគឺដែលផ្លែកបាទលើពីនេះក្រសួងស្ថាប័នរដ្ឋាភិបាលក៏ដូចជាសាធារណជនអាចប្រើប្រាស់អត្រាប្តូរប្រាក់ផ្លូវការនេះទៅតាមគោលដៅរៀងៗខ្លួនហើយអត្រានេះក៏ជាអត្រាប្តូរប្រាក់គោលប្រើដោយវិស័យឯកជនផងដែរឃើញទេបាទអញ្ចឹងពីមុនមកគេបើកឲ្យទលាយនៅក្នុងសភៅយើងណាអាហ្នឹងតាំងពីឆ្នាំមុនឆ្នាំ2010បាទឥឡូវវាមានការអាប់ដេតថ្មីដូចជាក្នុងចន្លោះឆ្នាំ2014ហ្នឹងមកគេពង្រឹងបាទគេពង្រឹងធនាគារជាតិនៃកម្ពុជាកំណត់អត្រាប្តូរប្រាក់ផ្លូវការដូចតទៅទី1គណៈកម្មការកំណត់អត្រាប្តូរប្រាក់ផ្លូវការដែលរួមមានសមាជិកមកពីនាយកដ្ឋានពាក់ព័ន្ធដូចជានាយកដ្ឋានគ្រប់គ្រងប្តូរប្រាក់នាយកដ្ឋានបោះផ្សាយនិងឃ្លាំងបេឡានាយកដ្ឋានប្រតិបត្តិការនាយកដ្ឋានស្ថិតិនិងនាយកដ្ឋានស្រាវជ្រាវសេដ្ឋកិច្ចនិងសហប្រតិបត្តិការអន្តរជាតិគឺជាអ្នកកំណត់អត្រាប្តូរប្រាក់ផ្លូវការណាគេមានគណៈកម្មការមួយទៀត
សម្រាប់ការកំណត់អត្រាប្តូរប្រាក់ផ្លូវការនេះបាទសមាជិកគណៈកម្មការនេះជួបប្រជុំគ្នារៀងរាល់ព្រឹកដើម្បីពិភាក្សានិងវិភាគទៅលើសូចនាករសំខាន់ៗមួយចំនួនដែលត្រូវប្រើប្រាស់ជាមូលដ្ឋានក្នុងការកំណត់អត្រាប្តូរប្រាក់ប្រចាំថ្ងៃឃើញទេអញ្ចឹងមួយថ្ងៃគេចេញអត្រាប្តូរប្រាក់ម្ដងបន្ទាប់អត្រាប្តូរប្រាក់ផ្លូវការនេះបានដាក់ជូនថ្នាក់អគ្គនាយកបច្ចេកទេសសម្រាប់និងផ្សព្វផ្សាយជាសាធារណៈបាទអញ្ចឹងក្រោយពីប្រជុំឲ្យអស់គេយកអត្រាហ្នឹងយកទៅឆ្លងដល់អគ្គនាយកបច្ចេកទេសគាត់សម្រាប់ចេញមកសញ្ញាទៅហើយផ្សព្វផ្សាយថាថ្ងៃហ្នឹងប្រើអត្រាប្តូរប្រាក់នោះករណីដែលទីផ្សារមានការប្រែប្រួលខ្លាំងគណៈកម្មការនឹងមានការប្រជុំបន្ទាន់ដើម្បីរកដំណោះស្រាយនិងកំណត់យុទ្ធសាស្ត្របាទអញ្ចឹងបើសិនជា exchange rate នៅលើទីផ្សារពិភពលោកមានការប្រែប្រួលខ្លាំងប៉ះពាល់ជាមួយនឹងលុយខ្មែរឬក៏ស្ថានភាពសេដ្ឋកិច្ចយើងមានភាពប្រែប្រួលខ្លាំងបាទក្រុមគណៈកម្មការកំណត់អត្រាប្តូរប្រាក់នេះជួបប្រជុំគ្នាភ្លាមជាបន្ទាន់ដើម្បីរកយុទ្ធសាស្ត្រផ្សេងៗបាទអូខេបាទនៅក្នុងធនាគារជាតិនិយាយតែអត្រាប្តូរប្រាក់ផ្លូវការទេសម្រាប់ parallel គឺអត់បាននិយាយទេបាទហើយអញ្ចឹងបច្ចុប្បន្ននេះដូចបានសរសេរនៅក្នុង website អញ្ចឹងថាឯកជនក៏មួយចំនួនក៏ចាប់ផ្ដើមប្រើអត្រាប្តូរប្រាក់ផ្លូវការនេះដែរបាទតែមួយចំនួនទៀតគឺគេមិនទាន់ប្រើទេព្រោះវាខាតបាទព្រោះវាខាតអញ្ចឹងគេប្រើ parallel exchange rate នោះម្ដងបាទអូខេបងប្អូនអញ្ចឹងនៅក្នុងគោលនយោបាយអត្រាប្តូរប្រាក់ដែលជា tool មួយសម្រាប់ធ្វើការអនុវត្តទៅលើគោលនយោបាយរូបិយវត្ថុហ្នឹងនៅរបស់កម្ពុជាយើងមានប៉ុណ្ណេះបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះបាទសូមអរគុណច្រើនបាទសូមជម្រាបលាបាទ